ែបើសិនជាគ្រាន់តែថាវិភាគដើម្បីវាយប្រហារគ្នាហើយដើម្បីបន្ទោសប្រអប់នោះខ្ញុំគិតថាបើធ្វើក៏ធ្វើចោះប៉ុន្តែប្រជាពលរដ្ឋគាត់ដឹងសំខាន់លទ្ធផលកាយអញ្ចឹងថ្ងៃនេះគោលនយោបាយរបស់យើងដែលដាក់ចេញសម្រាប់មានរយៈពេលយូរអង្វែងគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1 5ឆ្នាំហើយយើងគ្រោងដាក់ទៅដើម្បីឈានទៅដល់គោលដៅអភិវឌ្ឍប្រទេសកម្ពុជាឆ្នាំ2050ជាង25ឆ្នាំដើម្បីយើងទៅទីនៅប៉ុន្តែវាមិនមែនកើតឡើងពីម្សិលមិញឬថ្នាក់ដឹកនាំអ្នកគោលនយោបាយសរសេរផ្អែកទៅលើទេវាផ្អែកទៅលើគោលនយោបាយយុទ្ធសាស្ត្រដែលយើងមានពីមុនយុទ្ធសាស្ត្រត្រីកោណ98-2003យុទ្ធសាស្ត្រចតុកោណ4ដំណាក់កាល20ឆ្នាំហើយបានយើងផ្អែកទៅលើនោះបានជាយើងឈានមកដល់ការកសាងនូវមូលដ្ឋានបន្ថែមទៀតនៅណាក៏គេធ្វើដែរម្សិលមិញខ្ញុំជួបជាមួយនឹងលោកជំទាវឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបគាត់លីនៅក្នុងនោះខ្ញុំបាននិយាយជាមួយគាត់ជជែកជាមួយគាត់ពីកម្មវិធីសូចនាករពហុឆ្នាំមួយដែលអឺរ៉ុបសហភាពអឺរ៉ុបធ្វើការជាមួយយើងនោះ20ឆ្នាំអនុវត្តតាំងពី2007ហើយគេមានដំណាក់កាលគេប្រមាណដំណាក់កាលសំបីតែសហភាពអឺរ៉ុបក៏មានផែនការជាមួយយើងដែរថែនការគឺការកំណែទម្រង់និងការធ្វើទំនើបកម្មនិងការអភិវឌ្ឍវាយូរអង្វែងគេមិនដែរធ្វើមួយថ្ងៃមួយឆ្នាំបោះចោលមួយឆ្នាំបោះចោលទេគេធ្វើយូរឆ្នាំលំនឹងអញ្ចឹងគោលនយោបាយបញ្ចកោណនេះដើម្បីដាក់ចាញ់នៅកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចេរភាពសមិទ្ធផលបន្ថែមជូនប្រជាពលរដ្ឋតែឲ្យហើយសមិទ្ធផលនេះគឺអ្វីដែលយើងត្រូវធ្វើបន្តទៀតគោលនយោបាយរបស់គណៈបព្វជិជនដែលដាក់មកហើយហេតុអីបានជាយើងនៅបន្តមិនមែនបានន័យថាយើងយកគោលនយោបាយដែលមានពីមុនទាំងស្រុងយកមកទេយើងយកមូលដ្ឋាននោះប៉ុន្តែយើងកែសម្រួលកែតម្រង់សម្រួលមុំនឹងឲ្យអតិភិបបន្ថែមទៅលើចំណុចតាពូនឧទាហរណ៍ចតកោណយើងអត់មានបច្ចេកវិទ្យាទេឥឡូវចូលក្នុងដំណាក់កាលនៃបច្ចេកវិទ្យាទំនើបដើម្បីឲ្យកម្ពុជាយើងធានានៅភាពប្រកួតប្រជែងនិងធានានៅការអភិវឌ្ឍយូរអង្វែងយើងត្រូវកំណត់អតិភិបគន្លឹះបន្ថែមពីមុនយើងមានមនុស្សទឹកផ្លូវមនុស្សផ្លូវទឹកភ្លើងឥឡូវយើងមាន4នោះបូកជាមួយបច្ចេកវិទ្យាមួយទៀតដើម្បីឲ្យយើងប្រជាពលរដ្ឋយើងទំនើបកម្មហើយប្រជាពលរដ្ឋយើងទំនើបកម្មរួចទៅឲ្យខ្ញុំចូលមកមិញអត់ទូរស័ព្ទមានគ្រប់ដៃអ្នកខ្លះមានដល់ទៅ2អស់សិតតែ selfie សិតតែ Facebook ហើយអ្នកខ្លះ TikTok ទៀតហើយថតមិញហ្នឹងខ្ញុំថតចុះមិនក៏ប្រមូលមាត់ខ្ញុំក៏ក្រហមម៉េះតាមពិតអាប់របស់គេហើយមានបងស្រីមួយនោះថតមកស្រាប់តែចេញរូបអីកូនឆ្មាណាស់ទៅបន្ន័យថាប្រជាពលរដ្ឋយើងម្ដងមកទីគឺហៅថាមានជំនាញជំនាញដែរហើយខាងទំនើបប្រកបតែយើងត្រូវជួយដើម្បីឲ្យប្រកបពួកប្រជាពលរដ្ឋយើងចេះប្រើឧបករណ៍ហើយបើប្រជាពលរដ្ឋអត់ចេះប្រើឧបករណ៍តែយើងអភិវឌ្ឍយ៉ាងម៉េចគេយកទូរស័ព្ទមកក៏យើងអត់ចេះប្រើអត់ចេះវាយតែប្រជាពលរដ្ឋយើងត្រូវដើរយើងត្រូវជំរុញហើយឧស្សាហកម្មយើងក៏ត្រូវបង្វែរដែរពីមុនយើងមានកាត់ដេរគុណភាពទាបឥឡូវយើងកាត់ដេរតែមានគុណភាពខ្ពស់ឥឡូវផលិតកម្មរបស់យើងផលិតផលរបស់យើងកាត់ដេរសិតតែរបស់ brand របស់នេះគេមិនទៅប្រទេសណាដែលទឹកដីកម្មករកម្មការនីយើងទៀតទេគេទៅនៅពេលដែលកម្មករកម្មការនីជំនាញមានកម្រិតខ្ពស់ទោះបីនៅក្នុងវិញ្ញាណកម្មក៏ដោយស្បែកជើងដូចគ្នាតើតើទឹកដីយើងខ្លាំងប្រជាពលរដ្ឋយើងមានសមត្ថភាពបានគេមកដាក់ទុនវិនិយោគអានឹងបើមិនអញ្ចឹងគេធ្វើអត់កើតទេគេអត់ចំណេញហើយឥឡូវយើងហៅទាំងវិនិយោគមកវិនិយោគមិនត្រឹមតែវិស័យកាត់ដេរនោះទេវិស័យយើងមានទាំងរោងចក្រដំឡើងរថយន្តរោងចក្រផលិតឧបករណ៍អគ្គិសនីរោងចក្រផលិតអីផ្សេងទៀតដើម្បីទាញមកអញ្ចឹងយើងត្រូវការមនុស្សរបស់យើងកាន់តែទំនើបបង្កើតប្រលានបច្ចេកវិទ្យាត្រូវដោះស្រាយបញ្ហាដែរយើងមិននឹងស្កល់ទេគោលនយោបាយយើងមានលំនឹងប៉ុន្តែផលជូនប្រជាពលរដ្ឋយើងរស់រវើកដើម្បីផលជូនប្រជាពលរដ្ឋហើយនឹងហើយគោលនយោបាយ
បើគោលនយោបាយនឹងនិយាយសម្ញមួយថាគោលនយោបាយនេះវាដើរគោលនយោបាយដែលយើងដាក់ចេញ20ឆ្នាំនេះតាំងពីត្រីកោណរហូតទៅដល់ចក្រកោណ4ដំណាក់កាលបានដើរអញ្ចឹងបើសិនជាវាដើរហើយតើយើងចាំបោះវាចោលអត់ទេយើងអត់ទេយើងត្រូវបន្តកែសម្រួលវាឲ្យកាន់តែស្រួចដើម្បីឲ្យកាន់តែដើរកាន់តែមានប្រសិទ្ធភាពទៀតនឹងហើយបញ្ចកោណចុះគោលនយោបាយដើរបណ្ដៃថាម៉េចគោលនយោបាយវាដើរនឹងបណ្ដៃថាទី1វាផ្ដល់ជូននៅកំណើននៃសេដ្ឋកិច្ចជាតិកាត់បន្ថយភាពក្រីក្រកំណើនសេដ្ឋកិច្ចជាតិយើងតាំងពីចប់សង្គ្រាមឆ្នាំ98ប៉ុស្យើងរីកលឿនណាស់បាទយើងរីកលឿនណាស់ដែលយើងបានទំនើបបន្តទេយើងកាត់បន្ថយភាពក្រីក្រពីឆ្នាំ2000អត្រានៃភាពក្រីក្ររបស់ប្រជាពលរដ្ឋ 60% ឥឡូវយើងធ្លាក់ចុះមកឆ្នាំមកដល់ 17.20% នៅឆ្នាំ2020ពីមុនយើងទៀបជាងនឹងតិចមុនកូវីដដែលសារដោយកូវីដយើងកើនឡើងតិចប៉ុន្តែបើប្រៀបធៀបឆ្នាំ2000គឺ20ឆ្នាំនេះយើងកាត់បន្ថយភាពក្រីក្របាទន័យថាកម្រិតជីវភាពប្រជាពលរដ្ឋយើងបាទកើនប្រទេសយើងបានក្លាយពីប្រទេសក្រីក្រទៅជាប្រទេសមានចំណូលមធ្យមកម្រិតទៀតជីវភាពមធ្យមរបស់ប្រជាពលរដ្ឋយើងឧទាហរណ៍បងប្អូនទៅទីនេះវិវត្តយើងមានតែ40ដុល្លារពីឆ្នាំ98ឥឡូវវិវត្តបឋម200ហើយមុខថាអាយុផ្សេងផ្សេងនឹងចំណូលចូលក្នុងប្រជាពលរដ្ឋកាន់តែកើនដឹងហើយបានន័យថាវាដើរទី1កំណើនសេដ្ឋកិច្ចទី2ផលលាភដែលបានគឺចែករំលែកទៅដល់ប្រជាពលរដ្ឋពិតណាស់នៅក្នុងសង្គមនៅក្នុងប្រទេសមួយតែងតែមានប្រជាពលរដ្ឋមានជីវភាពខុសគ្នាហើយមានអ្នកដែលមានជីវភាពទូទៅមានអ្នកដែលមានជីវភាពមធ្យមនិងអ្នកដែលមានជីវភាពនៅលំបាកប្រទេសណាក៏មានដែរនៅអាមេរិកមហាអំណាចក៏មានដែរប្រទេសណាក៏មានដែរព្រោះมันអាចមានកម្រិតជោគជ័យដូចគ្នាទេសំបីតែនៅក្នុងក្រុមចាក់ជាមួយគ្នាក៏មានអ្នកដែលមានប្រាក់ខែខ្ពស់អ្នកប្រែមធ្យមប្រាក់ខែទាបដែរมันអាចថាប្រាក់ខែនៅកន្លែងនឹងចូលទៅប្រាក់ខែអ្នកចូលថ្មីត្រូវឲ្យ500អ្នកធ្វើការយូរហើយក៏អត់ឲ្យឡើងនៅតែ500ដែរទេគឺត្រូវស្កប់គ្នាប៉ុន្តែធ្វើម៉េចឲ្យមានកំណើននឹងឡើងទាំងអស់គ្នាជាលំដាប់យើងធ្វើគោលនយោបាយវាដើរអញ្ចឹងបើដើរបានន័យថាមិនត្រឹមតែកើនសេដ្ឋកិច្ចទេសេដ្ឋកិច្ចនេះកើនសំខាន់កើនបានផលមកចែកទៅឲ្យប្រជាពលរដ្ឋដល់ដៃតែម្ដងកើនជួនកាលកើនខ្លះអត់ដល់ទេណាជំនាន់អពតក៏ដល់ដែរកើននឹងកើនផលិតកម្មស្អីកើនតែមកចូលទៅក្នុងជង្រុករបស់អង្គការទាំងអស់ប្រជាពលរដ្ឋនៅតែអត់តែយើងចែកដល់ប្រជាពលរដ្ឋឥឡូវនៅទីនេះ 18,000 នាក់សួរថារាជរដ្ឋាភិបាលអ្នកខំទៅបកើតការងារទៅទាញវិនិយោគមកខំចេញចូលនយោបាយដើម្បីឲ្យអនុញ្ញាតមានឯកជនចូលមកវិនិយោគនៅទីនេះខំចរចាជួយនៅក្នុងការដំឡើងវិវត្តអីផ្សេងផ្សេងប៉ុន្តែផលបានទៅណាបានទៅដល់ប្រជាពលរដ្ឋចូលក្នុងកប៉ៅបងប្អូននឹងឯងបាទហើយនឹងហើយគឺជាអ្វីដែលជាដែលខ្ញុំថាគោលនយោបាយដើរគោលនយោបាយដើរគឺថាផលដែលបានចែកជូនប្រជាពលរដ្ឋពិតណាយើងនៅមានកំណត់យើងខំពង្រីកបន្ថែមទៀតហើយខំពង្រឹងបន្ថែមតែអ្វីដែលសំខាន់ដែលខ្ញុំថាបើគោលនយោបាយវាដើរហើយបើគោលនយោបាយវាធ្វើឲ្យសេដ្ឋកិច្ចជាតិយើងរីកចម្រើនហើយបើគោលនយោបាយធ្វើឲ្យសេដ្ឋកិច្ចជាតិយើងផលលាភដែលបានចែកឲ្យដល់ដៃប្រជាពលរដ្ឋហើយដែលត្រូវហើយយើងមិនត្រូវដូរវាទេមិនត្រូវបោះវាចោលទេតែត្រូវពង្រឹងនិងពង្រីកសក្តានុពលឲ្យប្រជាពលរដ្ឋឲ្យកាន់តែច្រើននេះគឺជាគោលនយោបាយរបស់យើងអញ្ចឹងទីទៀតអ្នកទៅអធិប្បាយថារាជរដ្ឋាភិបាលថ្មីគ្មានអីថ្មីចេញគោលនយោបាយដដែលបើសារគោលនយោបាយវាដើរហើយយើងត្រូវធ្វើដើម្បីឲ្យប្រជាជនកាន់តែមានបានតទៅទៀតបាទនឹងតែយើងត្រូវធ្វើឥឡូវខ្ញុំលើកជាក់ស្ដែងថ្ងៃនេះបងប្អូននៅក្នុងវិស័យការងារកំណើនសេដ្ឋកិច្ចរបស់យើងបានកើននៅក្នុងរយៈពេលប្រហែលនេះឥឡូវខ្ញុំគ្រាន់តែឲ្យសួរថានៅក្នុង20ឆ្នាំជាងដែលយើងដាក់គោលនយោបាយនេះតើកើននឹងចៃផលលាភយ៉ាងម៉េចកំណើនរបស់យើងនិយាយនៅក្នុងឆ្នាំ97យើងមាន64រោងចក្រសហគ្រាសឆ្នាំ2022 23នេះ
យើងមាន 17,000 រោងចក្រសហគ្រាសទូទាំងប្រទេសហើយនៅក្នុងវិស័យកាត់ដេរមាន 1,332 នឹងកំណើនបរិមាណនៅឆ្នាំ97យើងមានកម្មករតែកាលនេះតែ 80,000 អ្នកទេដែលមានការងារធ្វើក្នុងវិស័យនេះឥឡូវយើងមាន 1,500,000 អ្នកហើយនៅក្នុងវិស័យកាត់ដេរយើងមាន 83,000 អ្នកបងប្អូនកូនមើលទៅ 80,000 ទៅ 83,000 នឹងហើយកំណើនឥឡូវផលជូនទៅដល់ប្រជាពលរដ្ឋជូនទៅដល់កម្មករយុទ្ធជនឆ្នាំ97យើងមានតែ40ដុល្លារទេហើយអត្ថប្រយោជន៍ផ្សេងផ្សេងស្ទើរតែគ្មានទាំងអត់ទេឥឡូវថ្ងៃនេះបងប្អូននៅទីនេះមានបៀវត្តគោល200ដុល្លារអត់គិតអត្ថប្រយោជន៍ផ្សេងផ្សេងហើយឥឡូវឆ្នាំនេះយើងកំពុងតែចរចាការដំឡើងបៀវត្តអតិអបបរបាទទៀតឆ្នាំ2024ដែលយើងចាប់ដើមតាំងពីខែ7ចរចាឥឡូវកំពុងតែចរចាបន្តទៀតហើយវាជាគោលនយោបាយរបស់រដ្ឋាភិបាលដែលត្រូវនៅបន្តប្រកាសបងប្អូនគិតថាអត់ទាន់គ្រប់ត្រូវហើយរដ្ឋាភិបាលទទួលស្គាល់ហេតុហ្នឹងហើយបានជាយើងខិតខំប្រដាឡើងជាបដាបដាប៉ុន្តែយើងត្រូវធ្វើយ៉ាងណាជាជំហានដើម្បីឲ្យធានានូវភាពប្រកួតប្រជែងនិងរក្សាភាពប្រកួតប្រជែងរបស់យើងនិងរក្សាកម្ដៅរបស់យើងជាពិសេសនៅក្នុងវិស័យនេះតែប៉ុណ្ណោះ200ដុល្លារអបបរមាបើប្រៀបធៀបជាមួយប្រទេសជិតខាងនៅវៀតណាមវៀតណាមធំបំផុត198ទេវៀតណាមមានចែកចេញជា3តំបន់តំបន់ទាបតំបន់កណ្ដាលតំបន់ខ្ពស់ទាប132